ណាសូមខ្ញុំតកាលណាសូមប្រថុយបង្គំព្រះគណៈកម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរញោមញាតជាពុទ្ធបរិស័ទទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកដោយសេចក្តីរាប់អានព្រោះគណៈពេលនេះខ្ញុំប្រកាសថាភាពស្ថិតនៅក្នុងភូមិរកូឃុំសំរោងរបស់ស្រុកភ្នំក្រវាញដែលនៅខេត្តពោធិ៍សាត់ ដោយជាញោមញាតគណៈកម្មការបានឃើញនៅទិដ្ឋភាពនៅទីនេះគឺជាតំបន់ទឹកលិចជាតំបន់ទឹកលិចដែលប្រជាពលរដ្ឋនៅក្នុងតំបន់នេះមានការរងគ្រោះលិចខ្លាំងណានេះគឺបានស្រាប់ហើយដែរណាហើយប្រជាពលរដ្ឋមានការប៉ះពាល់នៅជីវភាពចាំបាច់យើងហៅថាជាការប៉ះពាល់ នៅក្នុងការរស់នៅរបស់គាត់ក្នុងនោះមានការលិចផ្ទះមានការប៉ាវផ្ទះទៅជាមួយនឹងទឹកជាដើមហើយពួកគាត់មានការលំបាកនៅក្នុងជីវភាពខណៈពេលនេះបាទអញ្ចឹងខ្ញុំកណាត់ថាភាពសូមទូលប្រគេនដល់សម្ដេចជាអង្គម្ចាស់ណាគ្រប់ព្រះអង្គគណៈកម្មការគ្រប់ព្រះអង្គព្រមទាំងញោមញាតប្រុសស្រីទាំងក្នុងស្រុកនិងក្រៅស្រុកទាំងអស់ មេត្តាជ្រាបនិងជ្រាបថាប្រជាពលរដ្ឋនៅទីនេះត្រូវការជំនួយជាចាំបាច់សម្រាប់ជួយក្នុងគ្រាមានអាសន្នអញ្ចឹងក្នុងគណៈពេលនេះខ្ញុំកណាត់អាត្មាភាពក៏ដូចជាគណៈកូនចាស់គ្រប់ព្រះអង្គដែលមាននៅក្នុងក្រុមតំណាងឲ្យក្រុមនោះចុះណាសូមអំពាវនាវដល់គណៈកូនចាស់យោមញាប្រសិទ្ធទាំងក្នុងស្រុកនិងក្រៅស្រុក មេត្តាចូលរួមជួយឧបត្ថម្ភជាគ្រឿងឧបភោគមានមីមានត្រីខមានអង្គរមានគ្រឿងស្លៀកពាក់គ្រឿងដណ្ដប់ផ្សេងៗទៀតតាមកម្លាំងសទ្ធាតាមមានតាមបានអញ្ចឹងសូមពៀវនាលដល់គណៈកូនចាស់សូមពៀវនាលដល់ញោមញាប្រសិទ្ធទាំងអស់ចូលរួមតាមកម្លាំងសទ្ធាដែលហើយកម្មវិធីនេះ នឹងប្រព្រឹត្តទៅនៅថ្ងៃទី15ខាងមុខនេះនឹងរៀបចំចែកនៅអំណោយទានចំនួន100គ្រួសារចំនួន100គ្រួសារអញ្ចឹងគណៈពេលនេះខ្ញុំគណៈអាត្មាភាពសូមអំពាវនាវដល់គណៈកម្មការគ្រប់ព្រះអង្គញោមញាប្រសិទ្ធទាំងអស់ចូលរួមតាមសទ្ធាណាសូមអរគុណណាសូមនមស្ការលាសូមចម្រើនពរលា